បាទបងប្អូនឥឡូវយើងរៀបកេះស្នោរួចរាល់ហើយកេះស្នោយើងដាក់ទឹកហើយតែយើងអត់ទាន់បានធ្វើអីទេយើងអត់ទាន់បានដាក់ជីទេឥឡូវខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបដាក់ទឹកជីនៅក្នុងកេះស្នោបាទក្នុងមួយកេះស្នោនេះនេះគេហៅកេះត្រីសាម៉ុនបងប្អូនណាបាទហើយក្នុងមួយកេះហ្នឹងគឺខ្ញុំបើសិនជាដាក់ខណាខ្ញុំដាក់250មីលីលីត្របើសិនជាដាក់ស្ពៃខ្ញុំដាក់200បាទស្លាត់ក៏អាចនឹងក្រោម200តិចតួចបាទឥឡូវក្នុងមួយកេះស្នោនេះគឺខ្ញុំរៀបចំដាក់ស្ពៃហើយនឹងដាក់ខាត់ណាអញ្ចឹងខ្ញុំដាក់ប្រឡោះកដាអញ្ចឹងក្នុងមួយកេះស្នោនោះគឺខ្ញុំដាក់ត្រឹមតែ200 ml ទេបាទហើយនៅខាងនេះគឺជីដែលខ្ញុំលាយហើយ10លីត្រ10លីត្រគឺយើងលាយបានប៉ុណ្ណឹងអញ្ចឹងហើយក្នុងជី10លីត្រនេះតើយើងដាក់បានប្រមាណកេះស្នោបាទបងប្អូនណាបាទឥឡូវនេះក្នុងនេះវាមានលេខក្រិតរបស់គេបាទក្នុងនេះវាមានលេខក្រិតបងប្អូនមើលក្នុងមួយកែវក្រិតនេះមាន250 ml ប៉ុន្តែក្នុងមួយកេះស្នោគឺខ្ញុំប្រើតែ200ទេលេខ200ទេហើយចាំមើលខ្ញុំដាក់លេខ200តើកម្រិតជី EC ដែលខ្ញុំស្ទង់មើលតើកម្រិតជីលេខប្រមាណបាទបាទឥឡូវនេះខ្ញុំដាក់លេខ200 GR លេខ200 ml អានេះហៅលេខ200 ml បាទខ្ញុំដាក់ចូលបាទដាក់ចូលអញ្ចឹងទៅយើងតមកយើងដាក់ GB ក៏ដាក់200ដែរ A ដាក់ប្រមាណ B ដាក់ប៉ុណ្ណឹងណាបាទអញ្ចឹងដាក់200ដូចគ្នាបាទ200ហើយខ្ញុំចាក់ទៅហើយចំណាំមួយបងប្អូនពេលដែលបងប្អូនដាក់ទឹកជីទៅត្រូវតែកូរវាបើមិនអញ្ចឹងទេល្បាយហ្នឹងវាអត់សប់ចូលគ្នាទេអញ្ចឹងមានកន្លែងខ្លះមានកម្រិតជីកន្លែងខ្លះអត់កម្រិតជីអញ្ចឹងយើងត្រូវកូរវាកូរវាឲ្យចូលសប់បាទកូរវាឲ្យសប់ណាកូរវាឲ្យសប់ចឹងមកចាំយើងយកឧបករណ៍មើលវាស់អញ្ចឹងมันដឹងថាកម្រិតជីហ្នឹងវាត្រឹមត្រូវឬមិនត្រឹមត្រូវឥឡូវរបៀបវាស់ឧបករណ៍វាស់គឺយើងដំបូងគឺយើងបើកវាមកបាទមកមុខទីដំបូងគឺយើងបើកវាអញ្ចឹងទៅហើយយករកពាក្យ EC នៅខាងលើនេះមានពាក្យ EC ហ្នឹងគឺយើងអាចវាស់បានហើយហើយធម្មតាពេលបើកមកជួនកាលវាអត់មានពាក្យ EC នេះអញ្ចឹងខ្លាចបងប្អូនផន់ច្រឡំអញ្ចឹងប្រាប់ហើយគឺត្រូវឲ្យឃើញពាក្យ EC នៅខាងលើ00នេះបាទបន្ទាប់មកគឺយើងចាប់ដើមវាស់បាទចាប់ដើមវាស់បាទកម្រិតជី2400 2400ជាកម្រិតជីមួយដែលយើងអាចដាំស្ពៃបានអញ្ចឹងស្ពៃគឺក្នុងកម្រិត2000ទៅ2500អញ្ចឹងយើងអានេះយើងដាំស្ពៃបាទអញ្ចឹងខ្ញុំដាក់200គឺខ្ញុំដាំស្ពៃដាំស្លាត់ក៏បានដែរបងប្អូនដាក់200ដាំស្លាត់ប៉ុណ្ណឹងក៏បានដែរអត់អីទេអត់មានបញ្ហាទេគ្រាន់តែថាស្លាត់គេធម្មតាត្រូវការជីត្រឹម1500អីទេប៉ុន្តែបងប្អូនដាក់លួចតិចទៅលួចក្រោម200តិចទៅអញ្ចឹងបានហើយ OK ហើយអញ្ចឹងយើងអត់មានឧបករណ៍វាស់ក៏បានដែរបាទហើយបញ្ជាក់មួយគឺនេះកម្រិតស្តង់ដានេះគឺកម្រិតស្តង់ដាជីរបស់ខ្ញុំទេហើយបើសិនជាកម្រិតស្តង់ដាជីផ្សេងវាអាចនឹងកម្រិតជីប្រែប្រួលទៀតព្រោះបរិមាណនិងគីឡូអីវាអាចហើយនឹងសារធាតុចិញ្ចឹមអីវាអាចខុសគ្នាអញ្ចឹងនេះខ្ញុំបញ្ជាក់មួយគឺប្រើជីរបស់ខ្ញុំតែកម្រិតជីប៉ុណ្ណឹងក្នុងក្នុងអា200 ml ហ្នឹងគឺយើងបាន2400បាទអញ្ចឹងຂະຫນាតប៉ុណ្ណឹងគឺយើងយកហើយបានហើយຂະຫນាតប៉ុណ្ណឹងខ្ញុំយកហើយអញ្ចឹងខ្ញុំលែងទៅដើរវាស់ទៀតហើយខ្ញុំអត់ដើរវាស់ទៀតទេព្រោះຂະຫນាតប៉ុណ្ណឹងខ្ញុំយកហើយអញ្ចឹងខ្ញុំប្រើ200 ml ចាក់យកហ្មងបាទលើសតិចតួចក៏អត់មានបញ្ហាទេបងប្អូនបាទលើសតិចតួចក៏អត់មានបញ្ហាដែរបាទតិចតួចអត់មានបញ្ហាទេអញ្ចឹងអត់មានអីពិបាកទេគឺមានតែប៉ុណ្្នឹងទេបងប្អូនអញ្ចឹងបងប្អូនពេលរៀបចំថ្នារៀបចំអីរួចហើយលាយទឹកជីគឺរបៀបលាយគឺបែបហ្នឹងរបៀបវាស់គឺយើងដូចខ្ញុំបានបង្ហាញមុនហ្នឹងយើងវាស់ហើយយកពាក្យ EC វាស់ទៅឃើញកម្រិតជីប្រមាណតាំងស្តង់ដាដាំស្លាត់ដាំស្ពៃដាំកាត់ណាគឺទៅតាមស្តង់ដាបងប្អូនដែលដាំបន្លែអញ្ចឹងអរគុណច្រើនបងប្អូនហើយចាំជួបគ្នានៅវីដេអូក្រោយបន្តទៀតអរគុណ។